ក្រុមជម្រាបសួរសួស្តីបងជម្រាបសួរដល់ពេលជន់ថ្មីចាស់ទាំងអស់គ្នារបស់ហាងប្រាក់សម្បត្តិក៏ដូចជាពេកពេចពេកខ្ញុំសមាគមខ្សែជាថ្មីសមាគមមកកាន់ហាងប្រាក់សម្បត្តិលក់ម៉ូតូពេកដាច់នឹងវាយដោបងរំលោះម៉ូតូគ្រប់ប្រភេទអាយ៉ាជាមួយនឹងសមាគមបងរំលោះដល់បងមិនចាំបាច់មានលុយកក់មិនចាំបាច់មានអ្នកធានាមិនចាំបាច់មានទ្រព្យបញ្ចាំមិនចាំបាច់បង្កលឯកសារសិទ្ធិបន្ទុកក៏បងយកម៉ូតូយកទៅជីបាន ដល់បងក្រាន់តែកាន់ឯកសារ2សន្លឹកសម្រាប់បងជាអ្នករកស៊ីអត្តសញ្ញាណប័ណ្ណ1សៀវភៅគ្រួសារ1បងក្រាន់តែកាន់ឯកសារ3សន្លឹកសម្រាប់បងជាអ្នកធ្វើការអត្តសញ្ញាណប័ណ្ណ1សៀវភៅគ្រួសារ1និងចំសន្លឹកបើប្រាក់ខែ1អត់លុយកក់អត់អ្នកធានាអត់ទ្រព្យបញ្ចាំមិនចាំបាច់បង្កលឯកសារសិទ្ធិចេញម៉ូតូបានមួយខែចាំយកលុយមកបង มันทาบองเนื้อแต่จวลเนื้อบรรทุกจวลเนื้อกระไรทัวร์การเนื้อจมวยบองโอนแผลสัตว์เงียบบองจวบเลยตะเนียเกียจวบเลยอังคาจวบบองระเบิดใบบองระเบิดแตะบองระเบิดตัวซับอัดปัญหารำลวงบานแต่งอ้อสุดใดบองสุดใดบองสำลันโจมาเสียไล่ไปไหนมวยเสียมวยบ้านเอ๋โอเคไงสายยังจวบเนียไงสายจวบเนียพระจำนวนระบบบองมาแค่มารอยหาสัปดาห์พระแค่หาหกสัปดาห์ไอ้ดักปีบองระเบิดบางในบองสำลันยอดแต่ไอกระซาทอดจำลองไอกระซากบไปเอาโฟโต้มันทาบองเฉียกรรมกรงจะ กรรมกรสำนองบองเฉียนเนี่ยอนาไม่เจี๊ยสั่นแต่สักเจี๊ยครูบังเรียนปริศเฮียนไปอ้ำบองทำการตามหางตามคาราโอเคตามสาลาเรียนตามมันตีเป๊ะตามเบียกันนั้นตามคลับดนตรีบองบองเฉียนเนี่ยรอซีบองบองบองอาชีพกรรมคนเองบองบองเฉียอาชีพก็บองอาชีพกรรมคณะโต๊ะคณะทงจ้าเนี่ยลุ่นโดนลุ่นเอาวันจับห้อยลุ่นเอาวันตามโต๊ะตามเตี๊ยตามสยามเตี๊ยลุ่นไตรลุ่นปลายลุ่นไซลุ่นเป็นเจ้าลูกเอ๋ลุ่นตามละหม้อลุ่นตามพลอยบองบานเด็กคนเนี่ยบองสำหรับอับปัญ
អត់សងសូនអភ័យមកខែបងកៅសិបដុល្លារជាង100ដុល្លារជាងបងសម្លាញ់អត់សងសូនអភ័យមកខែបងត្រឹមតែ80ដុល្លារជិះបានមួយខែចាំបងលុយអូយលុយមែនតើអែនខ្លាំងហ៎បងសម្លាញ់ចិត្តអូខេតែនែងឯងណាបងមិនដាក់ឯកសារថ្ងៃហ្នឹងចាំគៀពុតពហុសុកសាយអតិតតទៅឯកសារបងជារៀងរាល់ថ្ងៃតើតួពីម៉ោង 7 ព្រឹកដល់ម៉ោង 8 យប់អត់ប្រកាន់ការងារមុខរបស់បងប្អូនតាគ្នាធ្វើការអីរកស៊ីអីបងបានទាំងអស់សំណពចិត្តអូនអូខេចូលមកស្ទេមម្នាក់មួយឥឡូវថ្ងៃស្អែកថ្ងៃពិសេសយើងហ្នឹងអូខេបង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 ថ្ងៃស្អែកថ
ក់ទាំងម៉ូតូលក់ទាំងគុណភាពលក់ទាំងទំនុកចិត្តជូនអតិថិជនគ្រប់គ្នាតានីពេលឆ្នាំថែម8មុខជូនបងប្អូនតែម្ដងអីហ៎ថែមមុខមួយសាំង10លីត្រប្រេងម៉ាស៊ីន2ឈុតភេសជ្ជៈមួយកែផ្លាកលេខមួយឈុតនិងឧបករណ៍បំពាក់ម៉ូតូចំនួនមួយឈុតបានធានាគុណភាព2ឆ្នាំចាញ់សេវាបានមកបោះជូនបងមួយឈុតទៀតសិនអោបចិត្តអូន CB400 មានស្នាយមកបងមួយខែ90ដុល្លារ COS មួយខែបង100ជាងអូហើយអូយនៅខាងនេះបងចៃញ៉ាញ់មកបងតាគ្នាកាប់សេរីរីតិចទៀតអូនជិះ COS ជូនបងមើលអូខេស្ទះសិនបងចាំមើលមើលជិះបានទេអូខេអូខេមួយខែបង5បង6បង7បង8បង9ទៅតាមសមត្ថភាពរបស់បងរំលោះម៉ូតូរបស់បងសំលុយយកទៅប្រព្រឹត្តជិះទៅធ្វើការជិះទៅរកស៊ីជិះឆ្អែតលក់វិញបានលុយដែរសំលុយបងតារាសំលុយបងតារាជិះ4ឆ្នាំ5ឆ្នាំលែងស្រឡាញ់ហើយអូខេយកមកលក់នៅហាងប្រាក់សមត្ថគោរពស្វាគមន៍បងជានិច្ចបងមកនេះបងដាក់ពាក្យជួបភ្លាមមកដល់រើសម៉ូតូភ្លាមរើសមកស្រីរើសមកស្រឡាញ់ពេញចិត្តចាំយកមិនពេញចិត្តបងពុំយកអូយថ្ងៃស្អែកថ្ងៃតានេះឈឺពេល10នាទី10នាទីបងបាយថ្ងៃសម្រាប់ពីការងារមកចេញពីធ្វើការឈឺ10នាទីមកយកម៉ូតូជិះបងអូខេចិត្តជុំអីយើងចិត្តជុំអីបងគេមែនតើណាយើងបាត់ហើយបងសោះតាមួយថ្ងៃទៀតបាត់មួយឯណោះបាត់មួយបានអូយអត់មានម៉ូតូជិះត្រូវអត់អូខេបងបងកំពុងតែខ្វះខាតថវិកាសម្រាប់ការទិញម៉ូតូមានលុយដែរតែຕົកលុយប្រវល់រស់ទេអូខេមកហាងប្រាក់សម្បត្តិបងទីតាំងតូនមុខសាលាសង្កាត់បងផលិតខលតាមរយ៉ាល់លេខ12ប្រព័ន្ធនៅលើក្រង12ខលកុំឲ្យខលលេខឆាតចូលផេកតិចតិចឈប់អូខេចេះម៉ូតូបានមួយខែចាំបងលេខអត់មើលកក់អត់អ្នកធានាជិះបានដូចគ្នាបងចាំដាក់ពីចូលមកមានបានធានាចាំដាក់ពីគ្មានបានធានាកុំដាក់ពីមកដល់សូសិនបងសូសិនបងអូខេពេញទូរស័ព្ទសម័យនេះឥឡូវក៏គេធានាមួយឆ្នាំដែរអូខេបងសំណាងពេញឥឡូវ
ឥឡូវក៏គេធានាមួយឆ្នាំដែរទូរស័ព្ទចោះតម្រងតាមចោះតម្រងម៉ូតូ 2,000 3,000 4,000 ដុល្លារអត់មានបានធានាទិញតើអីអូខេអូខេហាងប្រាក់សមត្ថផ្ដល់បានធានាជូនបានគឺជាបានធានាស្តង់ដាមកសាក់សិនបងមកមកបងមកអីអើយអូយមកទេនេះចាអមខ្លាំងហែអូចាស់ស្លាឥឡូវបានណាដែរយើងបាន340 400ហ្មងហើយតែម្ដងម្នាក់មួយមិនហើយឲ្យលក់ម៉ូតូនៅគ្រឿងម៉ូតូធំ1,800អូខេអានខមមិនមកវឹកមកចឹងអាសំសោ20សំសោ20តម្លៃ2000ជាងមួយខែបង80ដុល្លារប៉ាវីបង1ឆ្នាំបងរំលោះមានរយៈពេលមួយឆ្នាំ14ឆ្នាំយក1ឆ្នាំក៏បាន CB 750តម្លៃយក3000ក្រាស់មួយខែបង90ដុល្លារអំស្រះ18អំស្រះ18ម៉ូតូក្រដាស់ពុនដាក់ជួបងជាងម្ចាស់ទី1តម្លៃ2000ជាងមួយខែបង80ដុល្លារអត់លើកក់ក៏ជិះបានអូខេ R15 អីអា R15 មួយខែបង90ដុល្លារប៉ាវីអូខេលុយមិនតាន់មកមីអីយ៉ាដុកម៉ាមីជិះមួយហ៎អីយ៉ាតោះសាក់មួយមើលអូខេផ្ទះសិនបងនេះអាអត់តន់ចេះជីហេនេះអត់តន់ចេះជីហេបងអត់តន់ចេះជីម៉ាណែអូខេបងម៉ានេះអនឡាញនេះណាអូខេអីយ៉ាអូយ COS រៃឆ្នាំ018 018បងរំលោះដោយរក្សាការសម្ងាត់បងជីបានមួយខែចាំបងលុយបងចាំដល់ពេលណាអីយ៉ាបងសម្លាញ់អើយអត់ដឹងជីដល់អត់ទេនេះអូខេព្រោះថ្ងៃអត់ហ៊ានជីហេណាអត់ហ៊ានជីហេបងថ្ងៃនេះមកថយជាបងប្អូនមើលតាជិះដល់អត់កពស់ 1.6 បងអូខេម៉ូតូនេះធំកខ្ញុំធំកបងសម្រាប់ជំនួយខ្ញុំចេះជិះអត់អូខេសិអត្តិជនដែលគាត់អត់ចេះជិះម៉ូតូធំមានភ្នាក់ងារយើងបរិញ្ញាបត្របងទីចេះជិះអូខេបងមកនេះមកបងសម្លាញ់ចិត្តអូយបងនៅផ្ទះជួលនៅបន្ទប់ជួលបងជាប់លុយធនាគារជាប់លុយអង្ការបងបានដូចគ្នាអត់បញ្ហាបងថ្ងៃស្អែកថ្ងៃត្នេះងាក់ទឹកជក់គ្នាបងអូនអូខេឆ្លៀតបងយ៉ាយ៉ាក៏ចាំបងអូនក៏ចាំបងដែរមកមកបងសម្លាញ់អូនអូយលោកណាស់អូហូអមបកែនេះមានម៉ូតូជិះណាបងអត់តូនមានម៉ូតូជិះមកហាងប្រាក់សម្បត្តិបងមកនេះបងសម្លាញ់មួយណាបងមកយកមួយនឹងមានស្នេហ៍អូយលោកណាស់អូហូអីយ៉ាជិះបានតាអូអត់មានអីថាចាយតិចៗនឹងហាងប្រាក់សម្បត្តិធ្វើអត់បានជួយបងទេអូយមកសាក់សិនមកបងអូហូអាយយអមខ្លាំងណាស់អូហូអមខ្លាំងមកបងតាគ្នាអូហូអូហូអមខ្លាំងមកបងតាគ្នាផ្នែកធំមកណាផ្នែកធំមកចេះហៀងទូមកឈៀងលោកជូនបងក្នុងតម្លៃពិសេសតម្លៃពិសេសជូនបងបានណាណៃអូខេបានលោកជូនបងក្នុងតម្លៃចំណូលសិនតម្លៃបងប្អូនបង្កើតអូខេលោកជូនបងតាំងតែតម្លៃពិសេស5000ដុល្លារជាង5000ជាងបងយកទៅជិះជីបានមួយខែចាំបងលុយអូយរំលោះម៉ូតូដោយរក្សាការសម្ងាត់ជូនបងចាំដល់ពេលណាបងនៅផ្ទះជួលក៏បានបានអត់បញ្ហាជិះបានមួយខែចាំបងលុយបងណាលោឆ្លាំមិនដឹងបងសម្លាញ់កង់យើងប្រើកង់ក្រោះបងឡើងព្រៃម្អែមបងបោះតាំម្អែមបងទៅខេត្តម្អែមបងកំក្រោះអូខេបងសម្លាញ់តានីពេលឆ្នាំខែ8មកមកបានរបស់មួយស្រីឆ្នាំ018ម៉ូតូ COS អូយលុយមិនដែរលុយចូលបងតម្លៃ5000ដុល្លារជាងបើសិនជាបងរំលោះមួយខែ100ដុល្លារជាង100ជាងបងញាក់សាច់ខ្លាំងអើយបងតាគ្នាកាប់ខ្លាំងមែនតើអតិជនជាទីស្រឡាញ់អត់ទេ230មានបងសម្លាញ់មួយខែបង80ដុល្លារអូខេចាំបន្តិចបងអត់ហើយចង់ណែនាំជាមួយនៅប្រភេទម៉ូតូមួយគ្រឿងអូខេនៅខាងនេះដែរមានអូហូយលុយ250បងសម្លាញ់អូយបងសម្លាញ់តម្លៃពិសេសខ្លាំងណាស់អូខេចូលមកសៀងម្នាក់មួយសៀងម្នាក់មួយមានស្នាយអូនថ្ងៃស្អែកញ៉ាំទឹកកុំភ្លេចមកដាក់ឯកសារកុំភ្លេចជួបគ្នាអីយ៉ាចេះតែធ្វើការយកចេះតែអស់សេយកតែមានប្រយោជន៍បងសម្លាញ់អូខេបងចេះទៅបងតើអាយុនៅជីបានជន់នៅបាទចាំតែជិះអាចបានហើយម៉ូតូធំថៅហ៎អូខេថៅបងមានគ្រប់ប្រភេទម៉ូតូម៉ូតូតូចម៉ូតូធំម៉ូតូថ្មីម៉ូតូមកទឹកបងបានទាំងអស់បងបានទាំងអស់ដល់ពេលជួបភ្លាមរើសភ្លាមបងសម្លាញ់ពេញចិត្តកំយកអត់ពេញចិត្តកំយករើសមកសម្លាញ់បងអ្នកស្អែកជួបគ្នាបានទេអូខេហាងបោកម៉ង7ព្រឹកមកណា8យប់អូខេ8យប់បងអូខេបងសម្លាញ់អូអានខមមិនមួយមើលអាចញ៉ាំពីអាហារអាយ៉ាពីអាហារមួយខែបង90ដុល្លារជាង100ដុល្លារស្ដៅចេះបាញ់មួយខែបង60ដុល្លារចាំតិចចាំតិចបងទៅដល់ហើយអាយ៉ាពោះរហមអាយ៉ាពោះក៏ហោះមួយខែបងត្រឹមតែ90ដុល្លារ100ដុល្លារជាងឯងអូខេចូលមកស្ទះម្នាក់ចេះបានមួយខែចាំបងលុយបងសម្លាញ់ចិត្តអូនញាក់សាច់របស់គេនេះលុយពីអាហារលុយពីអាហារស្រីសោត17ម៉ូតូកែរៀងអូយអូយកែរៀងជាងផែងជាងផែងទៀតចាលុយមួយខែអូហូលុយពីអាហារបងសម្លាញ់លុយ
ពិសេសអូយជិះបានមួយខែច្បាស់បងលុយចាំដល់ពេលណាតែមានពេលឆ្នាំថែ8មកជួលមកមកតាគ្នាតែបង3000ដុល្លារជាង3000ជាង3000ដុល្លារជាងមួយខែបង90ដុល្លារអីយ៉ាអត់លុយកក់ក៏ជិះបានអត់បញ្ហាអត់អ្នកធានាក៏ជិះបាននៅតែជួលក៏យកបានញ៉ាំទឹកជួលគ្នាបងអូខេបងតើតួឯកសារបងរងថ្ងៃច័ន្ទដល់ថ្ងៃទឹកអត់ត្រូវការលុយកក់កុំភ្លេចហាងប្រាក់សម្បត្តិអូខេជិះបាច់មានបងជិះបាច់មានតាបានម៉ានហើយបាន700សុំ800មកហើយលក់ម៉ូតូតម្លៃ1800អូខេស្ទៀងតែបងសុំ800វិយោអូលក់ម៉ូតូតម្លៃ1800ជូនបងអូខេចូលមកស្ទៀងម្នាក់មួយចូលមកស្ទៀងម្នាក់មួយបងសម្លាញ់អូខេអូហើយអូនសុំធ្វើការប្រម៉ូសិនមួយទៀតអីយ៉ាងណានេះមិញឲ្យគេស្ងាត់តិចមិញអូហើយមែនតានអូសិនជាមួយប្រម៉ូសិនជាមួយនៅប្រភេទម៉ូតូអូស៊ីអូស៊ី200អានខ្លាំងអបងម៉ូតូខេទីអឹមបងណាជិះយ៉ាងណាក៏នៅតែកលិមហៃសូតនសម័យពេញនិយមអូខេបងអានខ្លាំងអបងសម្លាញ់បងកាត់ស្លាប់ចាំតិចទៀតយើងទៅមើលសិន300សិន900តរគ្នាអូខេចាំតិចស្ទះចាំតិចស្ទះសិនបងសម្លាញ់សុំ800វិយោអូនជិះម៉ូតូតម្លៃ1800ជូនបងស្ដាប់ទី755តម្លៃវា3000ជាងមួយខែបង90ដុល្លារបងសម្លាញ់អមេឃីងមួយខែបង80ដុល្លារ020អូខេចេះមកបងចេះមកអូយលុយខ្លាំងមែនតើអានខ្លាំងហ៎បងសម្លាញ់ចិត្តជាមួយនឹងប្រភេទម៉ូតូអូស៊ីបងសម្លាញ់ KTM OC អូស៊ី200អូហូយអែមកមកដាក់គ្នាលុយខ្លាំងមែនតើលោកស្លាប់កប់ស្រីបងសម្លាញ់អូយលុយកប់លុយអែមកអូហូញ៉ាក់សាច់ធូរធូរបងប្អូនអើយអាមខ្លាំងតែម្ដងខ្លាំងមែនតើអាមមកអូស៊ីបងណាអូស៊ី200លោកជូនបង2000ជាង2000ជាងមួយខែបង80ដុល្លារអូយអត់មានលុយកក់ក៏បងជិះបានដែរអត់អ្នកធានាក៏បងជិះបានដែរអត់បញ្ហាបងអត់ទោះបញ្ចាំក៏ជិះបានដែរចាំតាមពេលណាចាំញ៉ាក់តាត់អូខេអូហូអាយូអាមអាមមកឯកសារពីរមុខអ្នករស់ស៊ីពីរស្លាប់បងអតញ្ញាណបានធ្វើគ្រួសារពីរស្លាប់បងឯកសារ3ស្លាប់បងធ្វើការ3ស្លាប់អតញ្ញាណបានធ្វើគ្រួសារចុងស្លាប់បងវិខែអត់ចុងស្លាប់អត់ចុងស្លាប់ឆាតចូលភេកឥឡូវនេះអូខេ CB 150 CB 150មួយខែបង90ដុល្លារបងសម្លាញ់3020មួយខែបង80ដុល្លារអត់លុយកក់ទៅបានអត់បញ្ហាបងអត់បញ្ហាបងប្អូនអូខេ CB 150 CB 150នៅខាងនេះនៅខាងនេះអើយអើយញាក់សាច់បងមើលលុកបើសិនក៏លុកក្លៀកក្លៀនក្លោរបស់គេអូខេស្រស់ស្អាតខ្លាំងមែនតើអានមិនអានមើលខ្លួនឯង CB 750ចឹងឯងរៀនសាហាយអូយលួយមែនតើមួយខែបង90ដុល្លារមានស្នែអូនតាម CB 750យកជីបងជីបានមួយខែចាំបងលុយបងភ្លេចថ្ងៃស្អែក800នៅនៅឯងយល់ម៉ាចាំបាន600ឲ្យចាប់បដាអើយអានចាប់ទៅចាំហ่ะទៅបានមួយឆ្នាំនេះបងឆ្នាំនេះបងសម្លាញ់ខ្ជុំហ่ะខ្ជុំចូលឆ្នាំបៃតងអើយអែមខ្លាំងណាអូយលុយមែនតើជាមួយនឹងប្រភេទម៉ូតូ CB កម្លាំង750សហការបងប្អូនតាគ្នាអូខេបងចាំមើលអីទៀតតលាក់ជាខមមកបងប្អូនណាសេបអ600សេបអ600មួយខែបង100ជាងបងសម្លាញ់ចិត្ត230ទៅហ្មងហើយចឹងអូខេទៅហោអាច230ហ្មងហើយចឹងទៅចាំយូរហើយបងទៅព្រៀងព្រៀងហ្មងអូខេមានអារម្មណ៍តែថ្លង់មែនមានអារម្មណ៍ថាខ្ញុំតែដល់ទៅដែរថ្លង់មែនថ្លង់មែនអូខេបងសម្លាញ់តោះតទៀតអូខេនៅខាងនេះបងចង់បានម៉ូតូតូចម៉ូតូធំម៉ូតូថ្មីម៉ូតូមកដឹកម៉ូតូអូតូម៉ូតូអង្គរយ៉ាម៉ូតូដាក់លេខម៉ូតូចកើលេខបងអាចដាក់ពាក្យបងរមូបានទាំងអស់ជាមួយនឹងហាងយើងហាងប្រាក់សម្បត្តិអូយគ្រាន់តែកាន់ឯកសារពីរសន្លឹកអ្នករស់ស៊ីអត់តាក់ស្ញៀនបានសុភើគ្រួសារពីរសន្លឹកបងបងកាន់ឯកសារ3សន្លឹកបងធ្វើការពីរសន្លឹកបងអត់តាក់ញៀនបានធ្វើគ្រួសារចុងសន្លឹកអូខេអត់ចង់ស្លឹកអត់លិខិតមកចេះប្រខែឆាតចូលភេកមកស្អែកមកអូខេមកស្អែកខោមកឥឡូវនេះលេខទូរស័ព្ទ12900ខោសួរពួនមានឲ្យជាក់លាក់អូខេថ្ងៃស្អែកយើងយកមកថ្ងៃស្អែកមកដាក់ពាក្យថ្ងៃច័ន្ទបានម៉ូតូអូខេអត់លុយកក់ក៏ជិះបានអត់បញ្ហាចាំដល់ពេលណាឲ្យមកយកមកបងអូនចាំអូខេចែកពេកចាំមកបងតាគ្នាបងតាគ្នាអត់អែពីអាហាបងសម្លាញ់អូយបានមិនអែមបានមិនលុយមិនមែនហាងប្រាក់សម្បត្តិអូខេឡើងខាត់ឡើងទៅមកអែមមកអែមបងសម្លាញ់អូយលុយខ្លាំងមែនតើអែមខ្លាំងហ៎អាចអែពីអាហាអាចអែពីអាហាបងសម្លាញ់អូយស្រី05 05បងណែនក្ដំចាចាអីដល់មកអើយអ
อคนจันวงแอมอ่ะโอ้โหแอมบอกแกนี่แอมเปียห้ากองเตือบองสนังสรีโซนปรามักแค่บองตรังใต้มาร้อยดลาเชียงมาร้อยเชียงบองจีบ้านมักแค่จันยอลลอยมาบองล่างแค่ล่างพนมแอมมาแอมบองสนังกาเชียงมาดูพอชื่อมาโตทอมบองโอเคบองล่างเรียไซเมนอำนาจห้องไซโอ้โหโอ้ยแอมเปียห้าบองสนังเมื่อกะล็อกกะเลียนกะเลียนกะล็อกเมื่อล็อกมาซันนะบองแอมครั้งปนาบองเมื่อเพื่อนเองโอ้โหโอ้โหมันโดนดาตามมือแล้วชะง่ากะไรนะบองชาโจมให้คอตามรอยะเลยตุ๊ซับนายแต่โจมนะตุ๊ชั่วจบเลยตะเนียเกียจบเลยกะมองแม่ตะงาบ้างชื่อกอเนี่ยบองสำนักเมียชะง่ากะไรนะชาโจมให้มาบองตะคณีไงใส่ไงตะเนียมาได้เอกสารห้างประสมัติมีนตีตั้งในนักบอลดาวพลอยพลูสังโอหรือไซน่าเลือกพลอยปีดับบนเตะเล่นมวยร้อยไก่พลอยมาร้อยแบบไพ่พรำวองสำนักโอเคคอยมาอะไรบ้านเองนับปีแบบบนนับปีแบบบนเลยกลางข้อก็มาคอเล็กโอเคอะไรบ้านนั้นบ้านมวยห้องเตี๋ยบ้านใบย้อยจำบองบ้านใบย้อยนั่นตีบ้านสำนักจำบ้านมาโตตะไลแบบบ้านใบย้อยมาโตทมโอเคนะบ้านเมียนกับโป้ซ้ำละบ้านกับบ้านจีบานได้จะไม่นำประเภทมาโตกรมห้นเซนมาร้อยพี่ร้อยจีบไอเดมอนจีบไอเดมอนมาร้อยห้าจีโอโอ้ยสำนักมาแต่อ๋อเราจูนบ้านทำใต้มาป้อนใบย้อยมาป้อนใบย้อยน่าไอ้กระซ้ำบ้านล้วงอัดเถื่อนกาเลิกก็จีบานมาหายจำบังเลยจำตาไปนะย่อมปัจเจไอ้กระซ้ำจูนบองโอเคมันทำบังเถื่อนกาหงจะเถื่อนกาสำนักในอนามัยสันสักเนี่ยสันตรีบังลู่ออนไลน์รถผ่าซับรถกับใบรถมาโตดบบังลู่อวันตามเพลย์ตามละมอตามมาเตี้ยตามสัญญาแจกเกบังนั่งแจกชั่วต้องเกลือชั่วแจกเกนั่งบังจบเลยแต่เนี่ยเกี้ยจบเลยอังกาจบบังลู่ได้บังลู่แท้บังลู่ตัวซับจบใช่แต่เนี่ยเกี้ยมันมาเพย์เมินดาราก็บังมาได้สำคัญเอาแต่บังบังเกเตียงตัวโอเคมันเลิกมันเยอะละโฮแต่เราหมาตัดอันเตบองมาในห้างประสบัติเราจบบังบังนั่งมาโตได้เป็นคนละเพียบบ้องมันอีบ้องเม็ดมันแต่เนี้ยบองโจมาเม็ดมันแต่เนี้ยจำดับเปี้ยขมิ้นมันแต่เนี้ยกลมดับเปี้ยโซ่สันบองโซ่สันบองบักไฮบองห้าบองหกบองเจ็ดบองแปดก็เจอการจำไล่ได้กันหลังเนี้ยเชื่อมบองจังบองเต้ต่อตัวบ้านเอาไว้มาบนคือเอาไว้ได้มินคนเพียบเมียนตุ่มนกจัดขนมกาปลาละบองมวยหนึ่งโอเคบองเจอเรื่องย่อหางประสมบัติเชื่อจำเรือตีมวยเรื่องก็จำเรือจังไก่มันเอาบองข้อบ่มน้อมขาดเป้เวลีส่งใบแต่มวยเวกเนี่ยตีบองแน่โอเคมาป้อนใบย้อยบังสไลโอเคแอมก็ละเงอเจี๊ยบบนนั่งประเภทมันโตชีไปเดมอนชีไปเดมอน105จีโอโอ้ยสตาร์ทกลางมันตาเลือดจุดบังตะไลทำใต้มาป้อนตรงใบย้อยดาราป่วยป้อนประใบย้อยดาราโอ้โหเนี่ยสไลมาโตแอมทลังมันแตนโอ้ยลอยแรงมันแตนสไลหลังกันทรายไม่ได้มาดองเจ็บไปเดมอน105จีโอตะไลเลือดจุดบังมาป้อนตรงใบย้อยป่วยป้อนประใบย้อยดาราสไลมวยหน้าบ้องมาย้อนบนเอ้กันเอกสารปีสลักเนี่ยรอซีปีสลักอัตตาสีน้ำมันสะเพอขวดแซ่มองกันเอกสารใบสลักบังทวกาใบสลักบองอัตตาเงินมันเพอขวดแซ่จอมสลักบ่ายโอเคอัตจอมสลักชาโจเพกอัตกันสายไม่อัตการเงียเธอเมียนการเงียเธอจะปีบีคายมาคายกะละบองบ้านเลยนักเมียนบองเมียนนักมาคายบองหาสัตว์ร้านโจไลหน่อยโอเคเมียนแฟนมาเมื่อตอนนี้บองบอลเลยโจบองไงจับจับมาเลยโอเคมาป้อนใบอ้อยมาป้อนแบบใบดอยจิสามอจังโอเคจิชูนบังมาซ้อมหมานึงซ้อมแพมอเชียไอ้อย่างใบเยอะซ้อมแล้วแพมอไปยุ่งโอเคเสียสันบองใส่มาโบหน่อยเนี่ยมาจังบัดมาชอนในบองมาชอนเพ่งเป็นไก่นางก้อยเป็นไก่ก้อยเจ้ไอ้ยาโอ้ยแอมบอกเก้ชีพไอ้ได้มัน105จีโอโอ้ยยาสรีชั้นโซนนับผมวดมาโตกรมฮอนจีบไอโอเคแม่นอัตปรายาชรานกลางเหมือนแตนชรานกลางเหมือนแตนอัมปูลเอดีโอเคแม่นเพลิงสมพลเพลิงสมพลกองตาโบกว่าบ้านเราโหดตะดอกใบปัวใบปัวเชื่อมสามิ้นกะไหลสะทมอตูดซับบองจีมาโตประดาสะทมอประดาอัดปัญหาอัดปัญหาบองเมียนเรียนกาเปียตัวปิดมกดอกกลายลอยตะกาเปียกะบักใบกับปัดกับปิวเมียนมันตะเนียชนบางปีชนำตะเลอเตียนเลือดชนบ้องตะไลปิซ่ามาป้อนใบย้อยเลยมูอัดไทยกาเลยเกาะต้องนามาบนบานมูเมียนตะมวยกดในขนมแหงโอเคไอ้โอ้ยเจ๊กไปได้มันมาไรฮะจีออโอ้โหโอ้โหต้องสะอาดมะ
300,000บ้องสรายมังไง8,000เลยค่ะแม่8,000เลยค่ะแม่ใช่ก็ระบองโอเค8,000ញ៉ាំกาแฟก็ได้ติ๊งมาจูมาจ้างมาบ้านโอ้โหยอันคลังบ้อง8,000มาบ้านมาโตล้อจิโอเคจําตามไปนะจําดังไอ้ไซเกไซตะเนมามาไอ้ไซมามาบ้องอ้อมจําบ้องไอ้แกมีบ้องตะเมื่อซั่น300ซั่น900เอ้ต่อสั่นใบอ้อยสั่นบุญไอ้แกในข้างในบ้องมาขายบ้อง90 ดอลลาร์เชียง100 ดอลลาร์เชียงบ้องสนั่นจัดสนับไอ้โดนไอ้เดี๋ยวไปโซนอภัยมาขายบ้อง100 ดอลลาร์เชียงบ้องสนั่นจัดโอนลูกไปห้ามาขายบ้อง90 ดอลลาร์บ้องตายเวียบใบปอนเชียงลูกออซีออซีมาขายบ้อง80 ดอลลาร์ตายเวียบปีปอนเชียงบ้องสนั่นซีเมย์บัวน้อยซีเมย์บัวน้อยมาขายบ้อง90 ดอลลาร์เชียงมิสนายโอนข้อตามรอยันเลขโทรศัพท์บ้องชาโจเพกเตียง12ประปวนชาโจเพกข้อตามรอยันเลขโทรศัพท์12ประปวนในเลขกลางSTA អត់មានទេម្ចាស់ស្នៃសេអេសពណ៌ខ្មៅមានបងសម្លាញ់ឆាតចូលភេកមានស្នៃណាអូខេសេបង600សេបង600មួយខែបង100ដុល្លារជាងបងសម្លាញ់ចិត្តអូយស្អាតណាស់ណាស់តាអូខេជាបន្តបងសុំណៃនាំជាមួយនឹងប្រភេទម៉ូតូ7900អមខ្លាំងហើយបងតាគ្នាជាប្រភេទម៉ូតូតលាក់ពីកង់កណាម៉ូតូសេនម៉ូតូសដុំ 100%7900បងសម្លាញ់ម៉ូតូកណាស់ពុនដាក់ឈ្មោះបងជាម្ចាស់ទី1រំលោះដល់រក្សាការសង្កត់បងយកទៅជីកបងជីកបានមួយខែចាំបងលុយយកម៉ូតូលំដាប់ម៉ូតូកលិចម៉ូតូហៃសូម៉ូតូទាន់សម័យម៉ូតូហៀហៀក៏ជីកអូខេមួយខែបង100ដុល្លារជាង7900អូយស្រស់ស្អាតខ្លាំងមែនតើបងសម្លាញ់អូខេឥឡូវអូនធ្វើការតេស្តជាមួយនឹងសលេងក៏ដូចជាញាក់សន្ទុះជួយបងប្អូនស្ដាប់តែម្ដង7900បងសម្លាញ់ចិត្តស្នាប់ឯដូបងសម្លាញ់មួយខែបង100ដុល្លារជាងតម្លៃ8000ជាងអូខេសម្លាញ់ស្គងខ្លាំងមែនតើអែមខ្លាំងបងខែនេះគឺ7800លក់ជូនបង6000ជាងអូខេនៅខាងនេះអែមខ្លាំងដូចគ្នាបងសម្លាញ់6000ជាងបងយក7800យកទៅជីបងជីបានមួយខែចំណុកលុយតានិយាយ2ឆ្នាំថែម8មុខជូនបងអតិជនតាគ្នាអឹមស្លាអឹមស្លាមួយខែបង80ដុល្លារបងស្រីបងប្រុសតាគ្នាស្គប់ពីអាយក្លឹបស្គប់ពីអាយក្លឹបមួយខែបង90ដុល្លារបងសម្លាញ់អូខេឥឡូវអូនសុំណែនាំជាមួយនៅប្រភេទម៉ូតូ7800ចាំមុខអូនចារំលោះក្នុងមួយខែត្រឹមតែអូហូ100ដុល្លារជាងទេបងរំលោះយើងអូនទាំងគួយអីហ្មងរំលោះយើងមានរយៈពេលមួយឆ្នាំ14ឆ្នាំឲ្យបងជ្រើសរបងចង់យកប្រហែលឆ្នាំប្រហែលខែប្រហែលថ្ងៃក៏បានដែរបងស្រីបងប្រុសតាគ្នាកុំភ្លេចថ្ងៃស្អែកបងតនេបងមិនឯកសារតនេម៉ោង3ម៉ោងចេញពីធ្វើការម៉ោងតនេដល់បងថ្ងៃឈប់សម្រាកបងបងឈៀតពេល10នាទីបងចា7800លក់ជូនបងតម្លៃត្រឹមតែ6000ដុល្លារជាង6000ដុល្លារជាងបងយក7800យកតែជិះជីកបានមួយខែចាំបងលុយអូខេបន្តមកទៀតយើងមានម៉ូតូទៀតជាមួយនៅប្រភេទម៉ូតូ125ម៉ូតូសេនម៉ូតូសណុំ 100% បងសម្លាញ់មួយខែបង90ដុល្លារតែប៉ុណ្ណោះលក់ជូនបង125 3000ជាងបងណាអូខេមិនថាបងចង់បានម៉ូតូតូចម៉ូតូធំម៉ូតូថ្មីម៉ូតូមកទឹកម៉ូតូអូតូម៉ូតូអំប្រយាម៉ូតូដាក់លេខម៉ូតូចកលេខរំលោះបានដូចគ្នាយកទៅប្រើប្រាស់បានដូចគ្នាបងសម្លាញ់សំណប់ចិត្តបងប្អូនគ្នាសម្លាញ់ម៉ូតូមួយណាបងយកមួយនឹងមកបងកាន់តែឯកសារកូពីថតចម្លងអស់ហ្វូតូបានម៉ូតូយកទៅជីប៉ិតប៉ិត 100% តែម្ដងបងស្រីបងប្រុសតាគ្នា Winner X20 20មួយខែបងត្រឹមតែ90ដុល្លារបងប្អូននេះCB04មួយខែបង90ដុល្លារដូចគ្នាអូខេអាសង20តម្លៃវា2000ជាងមួយខែបង80ដុល្លារជាង CB150 តម្លៃវា3000ជាងមួយខែបង90ដុល្លារជាង CB021 តម្លៃវា2000ជាងមួយខែបង90ដុល្លារជាងចង់វ៉ៃដូវ៉ៃដូទិញបាច់បង់រមួរបង់បានទាំងអស់អូខេជាប់លុយធនាគារបង់ជាប់លុយអង្គការបង់លក់ដីបង់បង់បានដូចគ្នានិយាយទៅអត់តបងមានការងារធ្វើមានមុខរបរច្បាស់លាស់បងបានដឹកគ្នាសម្រាប់ការបងប្រចាំខែគឺយើងអត់បខំឲ្យបងបងច្រើនច្រើននេះបងបងទៅតាមលទ្ធភាពនិងសមត្ថភាពរបស់បងបងតាគ្នាឧទាហរណ៍បងមានប្រាក់ខែតាម150បងចង់បងមួយខែ40ដុល្លារចង់បងមួយខែ50ដុល្លារបងទុក100ដុល្លារទៀតសម្រាប់ការប្រើប្រាស់ផ្គត់ផ្គង់ប្រចាំថ្ងៃអូខេអត់បញ្ហាបងតាមសមត្ថភាពរបស់បងប្អូនតាគ្នាកាន់តែឯកសារថតចម្លងឯកសារកូពីឯកសារអូហ្វូតូបានម៉ូតូ 100% យកទៅជិះតែម្ដងបងស្រីបងប្រុសតាគ្នាអូខេតើយើងទៅមើលម៉ូតូនៅខាងក្រោយក្រោយទៀតគឺយើងមានការប្រម៉ូសិនជួតតែជនច្រើនខ្លាំងមែនតើចាបន្តមកទៀតអូនសុំធ្វើការបង្ហាញជាមួយនឹងប្រភេទម៉ូតូ Honda CBR បងប្អូនតាគ្នាមានតាំងមកពីក៏មានតែក្មួយ
โอเคบ้องสวัสดิ์ช่วยน้องประเพณมาต่อห้องดาซีบอมาคายบ้องตันไตมารอยดลาเชียงไต่พนอร่มลูกบังยองมาโตยอดจีบังจีบานมาคายจำบังลุยตันเหนือปีชั้นแทนปมใบมกจุนมาบอตักเหนือช่วยน้องประเพณมาโตซีบอสรีโซมาไปปัวประเพณปัวตักแผลปัวกะลิปัวต้นสมัยปัวเซมีนบ่อนี้ปราประปวนอาบีเอฟปราบดสิสังตึกปราประปวนอาบีเอฟรังจับมวยสิปีเมียนจงเกียร์ละหดตลอดมวยอากำหนดละเบือนบ้านเลยละกองต้อละหดตลอดใบละเบือนโอเคบองสมัยกันแต่ไอกระซาปีมกไอกระซากบไปทอดจำลองออฟโต้บ้านโตไปหาพระสมัติยอดจีปัดปัดมาลอยพิรอยอัดเจือบองสะสันร่ำร่วงเมียนมาชนะดอกมวยชนะจงยอดมวยชนะกับบ้านแผ่มชนะกับบ้านเมียนดอกแผ่มชนะตายยังมาใส่ใหญ่แผ่มชนะเดินซาแผ่มชนะยูเฟ่จังมาชนะดอกมวยชนะมาในบ่มอตักเนี่ยคือเงี้ยสวงขนมกาจระเริ่มเจ็บไปปอเลื่อนตะไลเวียมาป้อนปมใบย่อยบองมาป้อนปมใบย่อยดาราบงยอดเจ็บไปมาโตกระมือยอดแต่จีสลอกตามันตาบองแอมคลังมันตาบองเนี่ยเจี๊ยบประเภทมาโตโอ้โหแอมคลังตาบองรวมลวกขนมบักไฮตรำไต6สัปดาห์เชียงใต้ปลอกบองสมัยจะสลับใบดอกตักเนี่ยโอ้ยเด็กขังขอยจนฉอนขลังมันเต้นเจ๊งแล้วแต่เราปรำเครื่องขนมเต้นแต่หมวยตายมันน้องบองใส่บอกประสาคเนียจ้าในขังขอยโยงกำปองแต่ทวีการเจ๊งมาโตโจนอ่ะแต่จนตายมันน้องจังบองบองแต่กวาดสลายแต่กวาดจังบานโดยบองบองในขังขอยโอ้โหยเจ๊งแล้วแต่เราเป็นหมวยเครื่องจ้ายังเจ๊งจมวยในประเภทมาโตอ่ะซัมโซมาเพย์จ้ายังเจ๊งอ่ะซัมโซมาเพย์จำนวนไม่เครื่องกำปองแต่ตะลังจุดแต่จนเจนคลิกจำนวนมาเครื่องเจนสต็อปปี้โซมาภายมวยในขังจองเกลจ้าจำนวนมาเครื่องให้ครั้งนี้ยังเจนจูบิกโซมาภายมวยจำนวนมาเครื่องสารบกือปรำมวยเครื่องขนมเปต่ำมวยได้ยกกลมปงแต่ทบการเจนจนอ่ะแต่จนตัวแต่มาดองจังบ่มองมาสะสันอัดเจืออัดตกจัดอัดเจือเจ้าบ่มาดองแห้งมาเมื่อมาซามาสวยเจ็ดสไนเมียนก้นอ่ะเพียบจำลองดับปีขมิ้นก้นอ่ะเพียบกำดับปีเมียนมันตันเนี้ยจำลองดับปีขมิ้นมันตันเนี้ยบัดดับปีไอ้บองอัมเทนจบนังบองสนังแอมขลังเด็กขึ้นมาใครบองไก่สับดาราเชียงใต้ปนองเซมี่ผมป้าหลายห้ามาใครบองไก่สับดาราเชียงเด็กขึ้นบองสนังจบอัมเทพเนตรใบบองมกการสลิงแอมเรียงลอยจ้ามกแอมขลังเหมือนแต่บองสลายมือมกอัมเทต่อยแต่ใบปอนเจียงไอ้บองจ้าใบปอนเจียงมาสั่นจะบองบองรู้มาใครไก่สับดาราลมรู้สับสับอัดลอยเกาะขวางมันอาแก่บอกขมาบองบองสลายมาใครบองไก่สับดาราเชียงมาลอยลาเชียงมันเองซีมิ่งปลายแฮนในครั้งในบองสมัยมาคายบองไก่สับดาลามิสไตรอ้นโอ้ยสลักสามไปคณีบองแอนคลังไปคณีบองสมัยจัตตาคณีโอ้ยมาโตพนักใบพนักใบบองสมัยเพลิงสมพลังเนี่ยสั่นโอ้ยโลดแรงเหมือนตาแอนมองบนคณีแอนคลังตายมาโดนบองสมัยเนี้ยเชี่ยวเงินนำกองให้มาต่ออัมเทนสับดาลามิสไตรอ้นอัมเทนส่งอภัยบอกบองมาคายไก่สับดาลามิสไตรอ้นไก่สับดาลามิสโอ้โหสับปีห้าจำติจำติบองจำติโอ้โหสับแอมคลางบอกใบปอนเชียงมานะใบปอนเชียงอัมเทซอนมาภัยอารมณ์รวมมาคายไก่สำลักนั่นจ้าไม่ย้อยเลยจนบางปีปอนแขโอเคนั่งขังนี่ปีปอนแขบางชีบ้านมาคายจะบางเลยตันเนี่ยปีช้างแทงปมใบวกชุนมาบอตักเนี่ยโอเคปานนั่นจ้าอย่าชี้ปีปอนแขบางบางบันนั่นจ้าคลำสนมเสียงยอดจีโอ้ยรวมมาคายโอ้ยเอามาคายบางแปดสตาร์บองสำลักแง่อ้อซีอ้อซีมาคายบองไปสัตดาตลายเบียปีปอนเชียงมิสไนแอซึ่งแอซึ่งมาคายบองร้อยดาราเชียงบองสำลันโอเคแอมพลังมันจานปอปอตักนี่โอ้โหนักขันขอยจันมาโตจวดแต่จนถอนพลังมันแตนเคลื่อนเสียไปบองโยงกับปงแต่ทัวการตะลางมาโตตรงมวยเครื่องขนมเปแต่มวยตายมาดองสลับจันโอนจ้าอัดตอนชื่อบองมาสะสมบองสำลันจันสนับกลางใครโอเคสัตว์ปีห้าเมียนบองสำลันให้นี่ก็เชื่อสักการมาเพียบได้แต่จนขบามาโดมาโตก็โดยเชื่อมาดับเปียชมวยนางยิงจังสําหรับอันใดจนหลายกว่ากําปงสําจังบ้านมอเตอร์อย่างจีบ้องอาจทําการดับเปียบ้องระเบิดบ้านชมวยนางยืง CB400 มีจําติกบ้องสํานักบ้องคอตามระยะเลขโทรศัพท์บ้องชาโตเพลงฉงอ1ส่วน1ฉงอ2ส่วน2บ้องสู้บ่อนะให้บ้องสํานักคว้าเอกสารนา1ก็ครบเอกสารนา1ยืงทําการฉลายตอบรอสํานวนรอคอมเมนต์ปกหมายบ้องๆต่อคนตามม่องบ้องมอเตอร์สกรรมภาพเตือนก็บ้องดังให้บ้องสํานักให้ชมวยนั่งตอบให้มอเตอร์ CB400 2005รวมรวมทําตามไก่สัตว์ดาราเชียงตะไลเวตรำแต่ใบปอนเชียงตายปนอบองสำนักให้จมวนักประเพณมาโตซีบีซีบีกำลังบุญรอยสับซีซีร่ำรวยตั้งใต้มาขายไก่สัตว์ดาราเชียงให้จมวนักประเพณมาโตนันจานันจากำลังใบรอยสับซีซีบองสำนักร่ำรวยตั้งใต้หมุดขายไปสัตว์ดาราเชียงตายปนอซีบีปั่มปองหลายห้างและขังในบองโอ้ยใหญ่เกาะแพงอะบองครบประเภทมาโตโตทมบองสำนักฉันบองอาชีพการอภิบังระบุมาต่อชั่วโมงนานยังแจ่ซีบีปั่มปองหลายห้างในบองนี้กังปอตักเมียโอ้ยโลดแข็งเหมือนเต้นบ
bong khơi nhỏ cha CB cầm lạng 4 rồi cầm lạng 750cc rung lua tâm tay mực hai mùi rồi tài chiêng âm thi tài giúp bây bọn chiêng bong bây bọn chiêng rồi mực hai cây sắp là chiêng a sang xô nọ phay sang xô nọ phay rồi mực hai bài sắp là scopy xô nọ phay mùi rung lua tâm tay mực hai cây sắp là chiêng tay bọn bong hai chú mùi nắp bọc phê mặt tô chìp ảnh chìp ảnh đầy mòn xe rỉ xô nọ phay bong sầm lạnh rung lua tâm tay mực hai bài sắp là hốc sắp là chiêng tay bọn bong hốc sắp là chiêng bong man chi bảy sâu nọ phơi giờ để chi bong chi ban mặc hai chả mặc lôi a sang sâu nọ phơi rồi mua mặc hai ba sập là scopy sâu nọ phơi muôi rồi mua mặc hai cài sập là mân tham mà tổ tôi mân tham mà tổ thông mân tham mà tổ thay mân tham mà tổ mặt tật mà tổ ô tô mà tổ ông tri gia mà tổ đại lệ mà tổ chỉ còn lệ bong ai cho cả đặc biệt bong rồi mua ban tọ hai chục mỗi năm có phê mà tổ e ít e pì ha bong sầm lạnh rồi mua tam tam mặc hai cài sập là chiêng ít e pì ha ឯពីឲ្យសាំយើងមានជួងបងតអស់ឯអវ័នមានបងសម្ងចាប់ឆាចូលពេកដាក់កាតមកខែតាមបងចង់បានឌុកកលាំងបានបងមានឌុក200ឌុក2អាហារឌុក3អាកៅយើងមានជួងបងតអស់ជាមួយនឹងប្រភេទម៉ូតូអេអេពីអាហារកង់ទូបងសម្ងនិយាយទៅកប់ខ្លាំងណាបងថ្លៃវាត្រឹមតែ3000ជាង3000ជាងមកបានអេយ៉ារជីហើយជាមួយនឹងប្រភេទម៉ូតូអេមីនីអេមីនីដល់តូចច្រឡឹងមួយនេះរួមលុយតាមតែមួយខែ80ដុល្លារជាងតែប៉ុណ្ណោះបងសម្ងអសង្ឃទៅ20អសង្ឃសូន20រមួយមកខែ80ដុល្លារទៅ2សូន21ស្កូពី សូន21រមួយមកខែ90ដុល្លារជាមួយនឹងប្រភេទម៉ូតូ CB 7អាហារបងចាស្អាតសនុំមកពីនាយបងសម្លាញ់ខ្ជូសឡាប់កប់សេរីរមួយតាំងតែមកខែ90ដុល្លារជាងឲ្យបងចា90ដុល្លារជាងមកបានចា CB 7អាហារយកជីជីបាច់ម៉ាន CC កលាំង150បងជីបាច់កលាំង 150cc បងសម្លាញ់មិនថាបងធ្វើការតូចបងធ្វើការធំបងរស់ស៊ីតូចបងរស់ស៊ីធំបងអាចធ្វើការដល់ពាក្យបងរមួលបានតោះជាមួយនឹងហាងយើងហាងប្រាក់សម្បត្តិមានទីតាំងនៅនឹងបណ្ដោយផ្លូវរួមផ្សារអូរីស័យនៅលើផ្លូវ214ផ្ទះលេខ100កែងផ្ទះលេខ125ស្លាកយហោហាងប្រាក់សម្បត្តិ7900មានបងសម្លាញ់នៅខាងនេះ7900តម្លៃវា8000ជាង8000ជាងបងសម្លាញ់ចាហើយតម្លៃបងសម្លាញ់តាក់តងអាហារចៃម៉ូតូបង្ខលតាមរយៈលេខទូរស័ព្ទបងសម្លាញ់រំលោះចំតាមមួយខែ100ដុល្លារជាងឲ្យបង100ដុល្លារជាងមកបាន7900ឲ្យជីមួយខែ100ដុល្លារជាងជាមួយនឹងប្រភេទម៉ូតូកាវ៉ាសាគី7800 7800ថ្លៃវា6000ជាងបងសម្លាញ់7300មានបងសម្លាញ់មើលមិនសូវច្បាស់ទេអូនអញ្ចឹងអូខេជាមួយនឹងប្រភេទម៉ូតូកាវ៉ាសាគី7500បងសម្លាញ់តម្លៃវាត្រឹមតែ3000ជាងរំលោះតាំងតែមួយខែ90ដុល្លារជាងអាចជាស្រ័យបងដោយសារតែ Wi-Fi slow ទៅអ៊ីនធឺណិត slow បងសម្លាញ់សូមបញ្ជាក់ជាមួយនឹងទីតាំងហាងយើងនៅនឹងបណ្ដោយផ្លូវរួមនៅលើផ្លូវ214ផ្ទះលេខ100កែងផ្លូវលេខ125បងសម្លាញ់មិនថាបងធ្វើការតូចបងធ្វើការធំបងរស់ស៊ីតូចបងរស់ស៊ីធំដាក់ពាក្យបងរំលោះបានតអស់ជាមួយនឹងប្រភេទម៉ូតូ KTM ឌុកដុក250017បងដុក250សេរីកាយរៀងជាគៀងផែករົບលួសត្រឹមតែមួយខែ90ដុល្លារជាងតែប៉ុណ្ណោះហើយជាមួយនឹងប្រភេទម៉ូតូ CRS CRS 25បងសម្លាញ់ខ្ចីខ្លាំងមែនតែនសេរី018បងសម្លាញ់ហើយបងមើលតារូបបងមើលតារៀងបងមើលតដៃបងមើលតជើងបងល្អឬក៏មិនល្អទោះតបងមិនសាកគ្រប់យ៉ាងគឺស្តង់ដារមានការធានាជូនបងរហូតដល់ទៅ2ឆ្នាំពេញមិនថាម៉ូតូតូចមិនថាម៉ូតូធំមិនថាម៉ូតូថ្មីមិនថាម៉ូតូបន្តិចម៉ូតូអូតូម៉ូតូអំប្រយ៉ាម៉ូតូដាក់លេខម៉ូតូជកលេខរំលោះបានតអស់បងសម្លាញ់រំលោះដែលបងមិនចាំបាច់ចំណាយលុយកក់ក៏យកម៉ូតូជិះបានរំលោះយើងមាន3លក្ខខណ្ឌលក្ខខណ្ឌទី1អត់លុយកក់រងចាំ2ទៅ3ថ្ងៃលក្ខខណ្ឌទី2បើសិនជាបងមានលុយចូលរួម200ដុល្លារក្រាស់ទៅ300ដុល្លារបងដាក់ទឹកយកថ្ងៃបងដាក់ថ្ងៃយកល្ងាចលក្ខខណ្ឌទី3បើសិនជាបងមានលុយចូលរួមចាប់ពី600ដុល្លារឡើងទៅលើបងដាក់ឯកសារភ្លាមបងយកម៉ូតូឲ្យជាភ្លាមបងខ្លាចជាម្ចាស់កម្មសិទ្ធិម៉ូតូតាំងពីថ្ងៃដំបូងដែលបងយកម៉ូតូចេញពីហាងប្រាក់សមាន ADV មានបងតម្លៃវា4000ជាងរួមមកខែ100ដុល្លារជាង ASX មានបងសម្លាញ់រួមមកខែ100ដុល្លារជាងបងចង់បានបងរੂរាន់បងកាន់ឯកសារមកដាក់មិនថាម៉ូតូតូចមិនថាម៉ូតូធំរួមបានតអស់ចង់បានមួយណាមកយកមួយហ្នឹងជាមួយនឹងប្រភេទម៉ូតូ RC RC 200បងសម្លាញ់រួមលួសតាំងតែមួយខែ90ដុល្លារជាងតែប៉ុណ្ណោះបងបងចង់បានបងរੂរាន់បងកាន់ឯកសារមកដាក់មិនថាម៉ូតូតូចមិនថាម៉ូតូធំមិនថាម៉ូតូថៃមិនថាម៉ូតូមកទឹក
Mật tàu ô tô, mật tàu ông Priya, mật tàu đạn lên, mật tàu chỉ còn lên. Bong xe, ban tàu bong. Xe, hai ô mà nè, mua bong xâm lành, sắp nè. Trong ban mua nặng kê đai, ok, bong xâm lành. Bong rô ruan, bong can ai cả xa, bong dò mật tàu ở chi bong. Can ai cả xa, pin xử lạc bong này rõ xí bong xâm lành. A tạ xin nhận ban sắp hơi của xa. Can ai cả xa, bây xử lạc bong xâm lành chật. A tạ xin nhận ban mỗi mình. A tạ xin nhận ban mỗi mình mà. A tạ xin nhận ban mỗi sắp hơi của xa, mỗi trong xử lạc bao bạc hai mùi. Xong phải chạy chung bong một đồng tiền. Can ai cả xa pin sờ lắc bong này rosi bong sầm lành. Áp tạ sinh nhật ban siêu khởi của xa. Can ai cả xa bay sờ lắc bong này thua ca. Áp tạ sinh nhật ban mũi sập hơi của xa mũi trong sờ lắc bao bẹ hai mùi. Ban tha bong thua ca rung chắc. Bong thua ca sầm nong. Bong chuyên này ăn à may. Bong chưa sờ nổi sọc. Bong chưa kêu bong riêng. Bong chưa bì li. Bong chưa thể hiện tay âm rung lục ban tờ. Chưa mỗi năm bà phê mà tàu ca và sự kiện sập phê hà bong sầm lành nơi khẳng đi. Sập phê hà bong sầm lành chật. Ở rung luôn tâm tan một khai. ปาดสัตตราเชียงกายสัตตราเชียงแต่ปนรวมลวยจึงมีรอยยะเปหมดឆ្នាំ14ឆ្នាំมันทาบ่งนอเปตชวนนอปตบชวนบ่งนอกลางชวกาบ่งนอจมวยบ่งប្អូនนอเพศสัญญ์บ่งอาชวกาดอกเปียบ่งรวมรวมมาต่อมีนออซีบีบ่งนอมีบ่งสำนักซีบีบ่งนอมีบ่งนอคลางซอยนอสาขาที่ 6ជាមួយនឹងប្រភេទម៉ូតូកាវ៉ាស៊ូគីសិត 300ជាមួយនឹងប្រភេទម៉ូតូកាវ៉ាស៊ូគីសិត 600 ជាមួយនឹងប្រភេទម៉ូតូកាវ៉ាស៊ូគីសិត 600 ហើយសិត 600 ត្រៃវាត្រឹមតែ 6000 ជាងរំលោះត្រឹមតែមួយខែ 100 ត្រៃជាងហើយជាមួយនឹងប្រភេទម៉ូតូកាវ៉ាស៊ូគីសិត 900 នេះបងនេះជាមួយនឹងប្រភេទម៉ូតូកាវ៉ាស៊ូគីសិត 900 600ដែលរក្សាការសម្ងាត់មិនចាំបាច់ចំណាយលុយកក់ជិះម៉ូតូបានមួយខែចំណងលុយបងមានដុកបីឲ្យកាយសូ50ឡោតមានបងដុកបីឲ្យកាយដុកបីឲ្យកាយដុកពីអាហារជាគៀងផែកសេរីសូ50ឆ្នាំដល់ប៉ាសេរីការរឿងជាគៀងផែកមានជូនបងទាំងអស់ជាមួយនឹងប្រភេទម៉ូតូដុកពីអាហារនេះបងនេះដុកពីជាមួយនឹងប្រភេទម៉ូតូដុកពីអាហារដុកពីអាហារសេរីសូ50ឆ្នាំដល់ប៉ាសេរីការរឿងជាគៀងផែក រំលោះសំតាមួយខែចាប៉ែតសិបដងជាបងអត់មួយពីរហើយឲ្យជីបងជីបានមួយខែចាំបងលុយរំលោះយើងមានរយៈពេលមួយឆ្នាំតទៅ4ឆ្នាំបងអ្នកធ្វើការបងកាន់ឯកសារ3សិលឹកបងសំឡាញ់អត់តសញ្ញាបានសភលគួសារក្តាប់ចាប់ហែបងអ្នករស់ស៊ីបងកាន់ពីរសិលឹកអត់តសញ្ញាបានសភលគួសារចុងសិលឹកបាប់ហែអូន 9 ជាមួយបងសួរ1ឆ្ងល់ពីបងសួរ2បងសំឡាញ់ពាក់ព័ន្ធជាមួយនឹងសេវាកម្មបងរំលោះយើងមានបុគ្គលិកយើងគាត់ណធ្វើការឆ្លើយតបរាល់សំណួររាល់ខមមិនពុកម៉ែបងប្អូនតគ្នាតាមដងនេះបងនេះដុកពីអាហារសេរីសូ10 ដុកកែរឿងជាគៀងផែករំលោះតាមតែមួយខែ90ដុល្លារជាងតែប៉ុណ្ណោះជាមួយនឹងប្រភេទម៉ូតូ CRS ពីអាហារបងយកទៅខ្ជូសិលាប់កប់សេរីជាមួយនឹងប្រភេទម៉ូតូ CRS ពីអាហារសេរីសូន 15 ចាសិតតែលំដាប់ម៉ូតូដាក់ឡាយជូនបងមើលតែម្ដងជាមួយនឹងប្រភេទម៉ូតូ CRS រំលោះតាមតាមមួយខែ 100 ដុល្លារជាងតែប៉ុណ្ណោះបងសម្លាញ់100ដុល្លារជាងក្នុងមួយខែបងបានCRS យកទៅជីជីបានមួយខែចាំបងលុយពន្យាជូនបងពីឆ្នាំជីយ៉ាងមានទំនុកចិត្តនៅក្នុងការជីបងមានបានធានានៅក្នុងដៃបងសម្លាញ់បងចេះទៅ ខោតខាតឬក៏មានបញ្ហាអ្វីមួយបងអស់ម៉ូតូមហាបងវិញធ្វើមិនកាត់ដូរថ្មីជូនបងជាមួយនឹងប្រភេទម៉ូតូ RC RC 200បងសម្លាញ់រំលោះតាមតាមមួយខែ80ដុល្លារជាងរំលោះមិនថាបងនៅផ្ទះជួលបងនៅបន្ទប់ជួលបងនៅកន្លែងធ្វើការបងនៅជាមួយបងប្អូនអភិសញ្ញារំលោះបានដូចគ្នាបងសម្លាញ់ចិត្តហើយជាមួយនឹងប្រភេទម៉ូតូ CB 700 ហា CB 700ហាម៉ូតូសណ្ដំមកពីនីបងសម្លាញ់ចា កប់សេរីខ្លាំងមែនតើបងមើលតារូបបងមើលតារៀងបងមើលតារៃបងមើលតាជើងបងកប់មិនកប់ខ្ចីឬក៏មិនខ្ចីតើបងតាបងមកសាកសិនបងបងមកសាកមកបងចាកប់សេរីខ្លាំងមែនតើអូខេជាមួយនឹងប្រភេទម៉ូតូចាអិចអេមមីនី 230អិចអេមមីនី 230 បងសម្លាញ់រំលោះតាមតាមមួយខែ80ដុល្លារជាងតម្លៃវាត្រឹមតែ 2,000 ជាង 3,000 ជាងមានជូនបងទាំងអស់បងចង់បានបងរੂរាន់បងកាន់ឯកសារមកដាក់កាន់ឯកសារកូពីឯកសារសខ្មៅឯកសារអូវូតូឯកសារថតចម្លងហើយកុំភ្លេចថ្ងៃស្អែកបងសម្លាញ់កុំភ្លេចថ្ងៃស្អែកបងរੂរាន់បងកាន់ឯកសារមកបងហើយជាមួយនឹងប្រភេទម៉ូតូអិចអេអិចអេបងសម្លាញ់អិចអេពីអាហារអូយាយទៅកង់តឿខ្ចីខ្លាំងមែនតើអិចអេពីអាហារកង់តឿ
រំលោះតាមតែមួយខែ100ដុល្លារស្ដាងតែប៉ុណ្ណោះបងជិះឡើងខេត្តឡើងភ្នំយាយទៅមកអែមរំលោះយ៉ាងមានរយៈពេល1ឆ្នាំ14ឆ្នាំមិនថាបងធ្វើការរងចាក់ធ្វើការសំណង់ជាអ្នកអនាម័យជាសន្តិសុខជាគ្រូបង្រៀនជាប៉ូលីសជាធានប៉ែអឹមរំលោះបានដូចគ្នាសិត300មានបង KTM បងមួយខែម៉ានបងមួយខែ6មួយខែ7មួយខែ8មួយខែ9មួយខែ100ទៅតាមសមត្ថភាពរបស់បងបងចង់បងប្រហែលខែប្រហែលឆ្នាំអាស្រ័យទៅលើសមត្ថភាពរបស់បងបងចង់មានសិទ្ធិបងផ្ដាច់ថ្ងៃណាខែណាឆ្នាំណាក៏បានដែរបងឲ្យតែបងមានលទ្ធភាពបងផ្ដាច់បងសមាជិកជាប់លុយធនាគាររំលោះបានអត់ជាប់លុយធនាគារបងជាប់លុយអង្គការបងជាប់បងរំលោះដីបងជាប់បងរំលោះតែបងវងជាប់បងរំលោះខាងគេអូខេបងមករកហាងបសម្បត្តិឲ្យតែបងប្រកាសចិត្តថាបងបងគេមិនដែលយឺតក្រោមមួយអាទិត្យអូខេយកបានកាន់ឯកសារ2សញ្ញាបងនៅរុស្ស៊ីអត្តសញ្ញាណប័ណ្ណសិវភៅគ្រួសារកាន់ឯកសារ3សញ្ញាបងអ្នកធ្វើការអត្តសញ្ញាណប័ណ្ណសិវភៅគ្រួសារកដាស់ផ្ចិតបាក់ហែជាមួយនឹងប្រភេទម៉ូតូជីបអិចជីបអិច Demon បងសម្ញស្រស់ស្អាតខាងមែនទែនជាមួយនឹងប្រភេទម៉ូតូ GPX Demon Series 19ដែលយើងលក់ដំណាយប្រម៉ូសិនជូនបងត្រឹមតែ1800ដុល្លារយើងលក់ជូនបងតែមួយគ្រឿងតែប៉ុណ្ណោះនៅក្នុងការប្រម៉ូសិនបើសិនជាអតិថិជនណាដែលគាត់ចង់បានបងរុះរាន់បងកាន់ឯកសារមកដាក់បងបងជិះម៉ូតូបងជិះម៉ូតូធំចាកាលីបហើយចូលតាន់សម័យបងសម្រាប់ចិត្តសម័យនេះ2020បងបងមិនចាំបាច់ចំណាយលុយតាំងពាន់សម្រាប់ការទិញម៉ូតូក៏បងបានម៉ូតូដែលមានគុណភាពយុត្តិធម៌ដែរបងជិះបានមួយខែចំណងលុយជាមួយនឹងប្រភេទម៉ូតូជីបអិច Demon Series 19តម្លៃវាត្រឹមតែ1800ដុល្លារយើងលក់តម្លៃប្រម៉ូសិនជូនបងបងណាមកមុនបានមុនហើយជាមួយនឹងប្រភេទម៉ូតូ CBR នៅខាងនេះក៏ផ្លាំងមែនតើបងសម្លាញ់ជាមួយនឹងប្រភេទម៉ូតូ CBR 250 Series 20បងសម្លាញ់ចាដែលមានលក្ខណៈពិសេសច្រើនខាងមែនតើកុងតអាចកំណត់បានរហូតដល់3លបឿនលបឿនទី1គឺលបឿនធម្មតាលបឿនទី2គឺលបឿនលឿនលបឿនទី3គឺលបឿនលឿនបំផុតអាចញ៉ាំបង្ហោះបានបងសម្លាញ់ចិត្តចាប្រើប្រព័ន្ធ ABS ហ្វ្រាំងចាប់1ស៊ី2ប្រើបិចស៊ីសាំងតិចតនីជូនបង2ឆ្នាំបំពាក់ដោយបំពង់ស៊ីម៉ាំងផ្លោះរំលោះតាមតែមួយខែ100ដុល្លារជាងតម្លៃវាត្រឹមតែ5000ជាងបងចង់បានបងរស់រាន់បងកាន់ឯកសារផ្ដាក់មិនថាម៉ូតូតូចមិនថាម៉ូតូធំមិនថាម៉ូតូថ្មីមិនថាម៉ូតូទឹកយើងមានជូនបងទាំងអស់ CB7 ហើយយើងមាននៅខាងនេះដូចគ្នាហើយជាមួយនឹងប្រភេទម៉ូតូ MT បងសម្លាញ់ MT សេរី020ម៉ូតូក្រុមហ៊ុនចាំបងសម្លាញ់បងខើញអាចាមុខកាចចារៀងលុយសំលេងអែមបងសម្លាញ់មុខកាចសំលេងអែមរៀងលុយជាមួយនឹងប្រភេទម៉ូតូ MT បំពាក់ដោយផ្នែក3បងសម្លាញ់ម៉ូតូក្រុមហ៊ុនតនីជូនបង2ឆ្នាំថែមជូនបងរហូតដល់8មុខថែមមួកជូនបង1សាំង10លីត្រប្រេងម៉ាស៊ីន2ឈុតពេទ្យសច្ចៈមួយកេះផ្លាកលេខមួយឈុតនិងឧបករណ៍បំពាក់ម៉ូតូចំនួន1ឈុតមានបងរៀនឲ្យជិះអនបើសិនជាបងមិនចេះជិះបងរៀនជូនបងត្រឹមតែ10នាទីបងចាស់ជិះភ្លាមតែម្ដងបងសម្លាញ់សួរអត់តបចឹងអធិស្ឋានបងខ្ញុំមើលខមមិនបងឃើញទេអញ្ចឹងមកខលតាមរយៈលេខទូរស័ព្ទទាំង12ប្រព័ន្ធនៅលើអេក្រង់កុំឲ្យខលមកលេខបងសម្លាញ់ចិត្តជាមួយនឹងប្រភេទម៉ូតូ MT MT សេរី020ម៉ូតូផ្នែក3រំលោះតាមតាមខែ90ដុល្លារជាងហើយជាមួយនឹងប្រភេទម៉ូតូនឹងចាបងចង់បានបងរੂរាន់បងកាន់ឯកសារមកដាក់មកបងធ្វើការរងចាក់បងធ្វើការសំណង់បងជាអ្នកអនាម័យបងជាសន្តិសុខបងជាគ្រូបង្រៀនបងជាប្រលិបងជាធានប៉ែអឹមរំលោះបានដូចគ្នាជាមួយនឹងសមាគមបងរលោះបងសំណាញ់រំលោះដែររក្សាការសម្ងាត់បងមិនចាំបាច់ចំណាយលុយកក់ក៏យកម៉ូតូយកជិះបានមិនថាម៉ូតូតូចមិនថាម៉ូតូធំមិនថាម៉ូតូថ្មីមិនថាម៉ូតូមកទឹកយើងមានជួងបងទាំងអស់ហើយបងជួស្ដីបងសំណាញ់បងចូលមកបងแชร์ Like ឲ្យបងម្នាក់មួយមិនថាម៉ូតូតូចមិនថាម៉ូតូធំយើងមានជួងបងទាំងអស់បងសមាជិកបងត្រឹមតែមួយខែ5មួយខែ6មួយខែ7មួយខែ8មួយខែ9មួយខែ100ទៅតាមសមត្ថភាពរបស់បងជាមួយនឹងប្រភេទម៉ូតូសុយស៊ូគីនិចសុយស៊ូគីនិចសេរី020បងសំណាញ់រំលោះតាមតាមមួយខែ5 60ដុល្លារតែប៉ុណ្ណោះបងចង់បានបងរੂរាន់បងកាន់ឯកសារផ្ដាក់ហើយជាមួយនឹងប្រភេទម៉ូតូស្គប2សេរី021រំលោះតាមតាមមួយខែ90ដុល្លារតែប៉ុណ្ណោះជាមួយនឹងប្រភេទម៉ូតូខ្ជូបិកសេរី021 020យើងមានជួងបងទាំងអស់បើសិនជាបងសំណាញ់បងចង់បានបងរੂរាន់បងកាន់ឯកសារផ្ដាក់មកបងចា៎ស្កូពី020ស្កូពី021ស្កូពី i club យើងមានជួងបងទាំងអស់បងចង់បានមួយណាបងមកយកមួយនឹងមិនថាម៉ូតូតូចមិនថាម៉ូតូធំមិនថាម៉ូតូថ្មីមិនថាម៉ូតូមកទឹកយើងមានជួងបងទាំងអស់នេះបងនេះសិតពីអាហារបងសំណាញ់សិតពីអាហារបង
sập bây giờ hai đồng đô tam tam một hai cái sập là chiên tam bên đó sập bầm bầy rồi sập bầm bầy rồi đồng đô tam tam một hai mùi rồi là sáng cha sập bầm buồn nói ta lại viết tam tam bầm bầy con chiên đồng đô tam tam một hai mùi rồi là cạn e đập ram miên bong sầm này bong kho tam rồi giặt lên tủ sập bong cha chỗ phê chung ngon mùi bong sủa mùi chung ngon pi bong sủa pi mân tham mà tổ tôi mân tham mà tổ thông mân tham mà tổ thay mân tham mà tổ mà tật mà tổ ông tri gia mà tổ đại lệ mà tổ chỉ còn lệ bong ách vật can đặc biệt bong rồi bộ bàn tạ chưa muốn năng sa ba cam bong rồi bộ đại miên còn rất an ta ca phạ tiệp mua cho pram mua cho cả mua cho cả pờ mua pon tala ca tâm tai đặc pram tala mua ro tala ca tâm tai và mua pon tai và nó bong bong pra ban pram mua hai bong miên sập bong pram ro pe đã bong bong pram kể cho bị cả phạ bong trong thay sai complex mà đặc biệt tạo khăn bong chia liệt pe đam mệt tim mà bong mà tàu muốn na đã bong sờ lạnh quanh chân bong ru ruan bong can ai cả sa mà đã bong bong tâm tai mà khai hai mà khai hốc mà khai chân mà khai bay mà khai cay mà khai mà rồi tự tam smart phiêu bọc bong chưa môi nó bọc phải mà tôi cb cb cầm lăng trầm pi rồi hai sấp cc bong mơ tại đây bong mơ tại trường bong trăng chơi đưa con mà chơi cha sa đưa con mà sa tua tập bong mà sa sân chưa môi năng smart cam bong rồi bộ đại miên cầm rất à ta cà tạ tiệp chưa môi năng smart cam bong rồi bộ đại đẹp sa ca smart chụp bong bong trầm tai mà khai hai mà khai hốc mà khai chân mà khai bay mà khai cay mà khai mà rồi tự tam smart phiêu bọc bong chưa mới nó bọc hay mà tôi chơi HR mini bây giờ xa HR mini bây giờ xa mà bố tăng tay một khai bài sắp đoàn chương tay bởi nó chưa mới nó bọc hay mà tôi HR mini bây giờ hà vậy tôi chơi khả năng bông chơi mà tôi sắp tay chồng rồi chồng rành mau tay mà đoàn bông sầm lành mình tham mà tôi mình tham mà tôi thông mình tham mà tôi thamay mình tham mà tôi đặc biệt bông rồi bố bán rồng lúa đa rẻ xa ca sầm ngăn bông mình chẳng bắt chồng nào lửa cọ bong chim mà tàu ban buổi khai chạm bằng lôi cho môn nó bảo mà tôi áp bìa há rồi buổi tâm tai mà khai một bài thả chiêng cho môn nó bảo mà tôi áp mini bìa há cha áp bìa há áp bìa sam dùng miền trung bon tặng ở cho môn năng sa mạc cam bon rồng lúa cho môn năng sa mạc cam bon rồng lúa dùng miền bảy lạc hàn tì môi bảo sân cho bon ăn lôi cọ bon rồng trăm pi tập bảy ngày lạc hàn tì pi bảo sân cho bon miền lôi châu rồng pi rồi tạt lạc ra tàu bay rồi tạt là bong đã bật giật ngay đã thay ngay giờ làm gì lạc hàng tí bay bờ sân cho bong bên lôi cho luôn chặt bị làm môi rồi tàn lan từ lừa bong lại cả sạp pleem bong do mà tôi giờ chỉ pleem bong khai chưa mà cha cam mà sân mà tôi tăng bị thay ngay đã bong đã bong do mà tôi trên vì hàng phạ sầm ban chưa môi năm phẩm mà tôi chi bạch demon series so đập làm buồn đại dương lụa đầm lại promo sân chúng bong trăm tay mùi quan làm bay rồi tàn mùi quan làm bay rồi tàn bong nào màu môn bản môn rồng lôi đai xa ca sầm ngắt mân chậm bay chậm nào được co chi mà tàu ban một hai chẳng bằng lôi căn ai cả sao pi sơn lắc bong này rò xì anh ta xin nhận bán sập phơi của xa căn ai cả sao bơi sơn lắc bong này thưa ca bong sầm lành anh ta xin nhận bán muối sập phơi của xa muối trong sơn lắc ba bẹ hai muối đục bong mặc hai hai sầm lắc biên bong biên đục bong mặc hai hai mặc hai hốc mặc hai chất mặc hai bay mặc hai cay mặc hai mồi tơ tam sầm phơi bọc bong mang tham bọc thưa ca tôi thưa ca thông rò xì tôi rò xì thông đặc biệt bằng rồng lụa ban tao chung một nhà hàng dương bằng trầm tai mặc hai ha mặc hai hốc mặc hai chất mặc hai pan mặc hai cay mặc hai mồi rồi tơ tam sầm phiêu bọc bong rồng lụa bằng can ai cả sao pin sờ lắc bong này rò xì anh ta xin nhận ban sập phơi của xa can ai cả sao bay sờ lắc bong này thưa ca anh ta xin nhận ban sập phơi của xa trong sờ lắc ba bẹ hai mang tham mà tôi mang tham mà tổ thông mang tham mà tổ thay mang tham mà tổ mà tật mà tổ ô tô mà tổ âm tri gia mà tổ đại lệ mà tổ chỉ có lệ rồng lụa ba tặng ở trong sập rạp bong bong đại có tụm nếp thì càng gần nơi ngày sai thằng ngày tận bong chưa được bơi đam mà tiền mà bong mang tham ta mà tổ thông hay bong cha cướp bọc phết mà tổ thông mang tham lịch sơn hợp hay lệ sơn hợp hay scopy adv mà tổ tôi mà tổ thông mà tổ thay mà tổ mà tật dương miền trung bọt à hơi sông phải chạy cho mùa nặng tì tăng hàng dương cho mùa nặng tì tăng hàng dương nó nặng bật đạp là vua sang ô đi xây nơi lơ bật bì đặc buồn cha lệnh mùa rồi trang thưa lệnh mùa rồi mà phải phạm sẽ lại dạ hào hàng phạm sẵn mặt bông cho mùa nặng bật phê mặt tô xôi xì kì nạch xôi xì kì nạch xà rì xô nạp hay xề rì trong cõi bằng ọ bông sầm nành tam đáy tam cà đạp tam phô dương miền trung bọt à nạch xô nạp hay rồi mùa tâm tam bực hà sắp lại bông hà sắp lại tay bật bông ban nick son of pay yêu chi chi ban một hai trăm bong lôi căn ai cả sao pin sạc bong rò xí anh đã xin nhận ban siêu phơi cửa xa căn ai cả sao bay sạc bong thưa cá anh đã xin nhận ban sập phơi cửa xa trong sạc ba bẹt hai mang tham bong thưa cá tối bong thưa cá thông rò xí tối rò xí thông đặc biệt bằng rụng lụa bàn tòm hàng bạc sạp bạc dược khi nhôm miền tì tăng nâng bật đào phần vô xa ô đi xây nơi lơ phần bì đập buồn
ផ្ទះលេខ100កែងផ្លូវលេខ125ស្លាកយាហោហាងប្រាក់សម្បត្តិជាមួយនឹងប្រភេទម៉ូតូអសង020ចាំហុងដាត្រឹមសេរី020បងសម្ដែងរមួយតាំងតែមួយខែ80ដុល្លារតែប៉ុណ្ណោះបានអសង020យារជីជីបានមួយខែចំងរួយជាមួយនឹងប្រភេទម៉ូតូស្កូពីសេរី021ចាពណ៌សពណ៌ខ្មៅយើងមានជួសបងអស់ស្កូពីសេរី021សេរីចុងក្រោយរមួយតាំងតែមួយខែ80ដុល្លារជាង90ដុល្លារជាងតែប៉ុណ្ណោះបងធ្វើការតូចធ្វើការធំរស់ស៊ីតូចបងរស់ស៊ីធំដាក់ពាក្យបងរមួយបានតោះបងសម្ដែងបងឃើញហើយបងយើងមានគ្រប់ពណ៌គ្រប់ម៉ូដគ្រប់សេរីគ្រប់ម៉ូដែលឲ្យបងបងជ្រើសរើសតែម្ដងបងត្រឹមតែមួយខែ5មួយខែ6មួយខែ7មួយខែ8មួយខែ9មួយខែ100បងសម្ដែងទៅតាមសមត្ថភាពរបស់បងជាមួយនឹងប្រភេទម៉ូតូ Cubic Cubic សេរី020 021យើងមានជូនបងទាំងអស់ Cubic 021រំលោះមួយខែ90ដុល្លារ Cubic 020រំលោះមួយខែ80ដុល្លារមិនថាម៉ូតូតូចមិនថាម៉ូតូធំយើងមានជូនបងទាំងអស់បងចង់បានបងរੂរាន់បកកាន់ឯកសារម្ដងបងឆ្លៀតពេល10នាទីសម្រាប់ការដាក់ឯកសារបងនឹងទទួលបានម៉ូតូដែលមានគុណភាពហើយស្តង់ដារមានការធានាចេញពីហាងយើងរហូតដល់ទៅ2ឆ្នាំហើយមិនថាម៉ូតូតូចឬក៏ម៉ូតូធំឯបងយើងមានជូនបងទាំងអស់បងឆ្លៀតពេល10នាទីសម្រាប់ការដាក់ឯកសារបងនឹងទទួលបានម៉ូតូដែលមានគុណភាពហើយស្តង់ដារការចេញពីហាងយើងមិនថាម៉ូតូតូចមិនថាម៉ូតូធំយើងមានជូនបងទាំងអស់បងសម្ឡាញ់បងត្រឹមតែមួយខែ5មួយខែ6ឯបងអំទីតម្លៃវា3000ជើងរបស់មួយខែ90ឡើងជើងបងសម្ឡាញ់អិចសាយតមានតែអំខេងនឹង winner បងសម្ឡាញ់ហើយមិនថាម៉ូតូតូចមិនថាម៉ូតូធំមិនថាម៉ូតូថ្មីមិនថាម៉ូតូដឹងម៉ូតូអូតូម៉ូតូអំប្រីយ៉ាម៉ូតូដាក់លេខម៉ូតូឆ្កលេងរំលក់បានទាំងអស់ជាមួយនឹងសេវាកម្មបងរបស់យើងមានទីតាំងនៅនឹងបណ្ដោយផ្លូវរួមផ្សារអូរិស័យនៅលើផ្លូវ214ជាលេខ100កាំងព្រលេខ125ស្លាកយាហោហាងប្រាក់សម្បត្តិមុននឹងបងឡើងមកបងខលតាមរយៈលេខទូរស័ព្ទទាំង12ប្រព័ន្ធនៅលើអេក្រង់កុំអោយខុសមួយលេខបងឆ្ងល់101ឆ្ងល់202ជាមួយនឹងសេវាកម្មបរិវារដែលមានកម្រិតអត្រាការប្រាក់ទាបមាន 1.5 1.6 1.7 1000ដុល្លារការត្រឹមតែ15ដុល្លារ100ដុល្លារការត្រឹមតែ6000 1000ដុល្លារការត្រឹមតែ60000តែប៉ុណ្ណោះបងសម្ឡាញ់អាពីអាហាមានបង CB 400 CB 150មានជូនបងទាំងអស់បងរំលោះបងសម្ឡាញ់ជាមួយនឹងសមាគមបងរំលោះដែលរក្សាការសម្ងាត់ជូនបងមិនថាម៉ូតូតូចមិនថាម៉ូតូធំមិនថាម៉ូតូថ្មីមិនថាម៉ូតូបន្តិចយើងមានជូនបងទាំងអស់បងសម្ឡាញ់ជាមួយនឹងសមាគមបងរំលោះដែលមានកម្រិតអត្រាការ1000ដុល្លារការត្រឹមតែ15ដុល្លារ100ដុល្លារការត្រឹមតែ6000កុំភ្លេចថ្ងៃស្អែកបងឆ្លៀតពេល10នាទីសម្រាប់ការដាក់ឯកសារបងនឹងទទួលបានម៉ូតូដែលមានគុណភាពហើយស្តង់ដារចេញពីហាងយើងកាន់ឯកសារពីរសិលាបងណារ៉ូស៊ីបងសម្ឡាញ់អត្តសញ្ញាណប័ណ្ណជីវភៅគ្រួសារកាន់ឯកសារ3សិលាបងអ្នកធ្វើការអត្តសញ្ញាណប័ណ្ណសិវភៅគ្រួសារកាលបច្ចុប្បន្នខែអញ្ចឹងបងសូមធ្វើការបិទឡាយទៅត្រឹមនេះឲ្យបងអរគុណច្រើនសម្រាប់ការ Like ការ Share អរបងអ្នកធ្វើការបងកាន់3សិលាអតសញ្ញាណប័ណ្ណសភៅគ្រួសារចុងសិលាបាវៈហែមិនថាបងធ្វើការតូចធ្វើការធំរស់ស៊ីតូចរស់ស៊ីធំរំលោភបានទាំងអស់បងកាន់ឯកសារ2សិលាបងនៅរស់ស៊ីបងសម្លាញ់អតសញ្ញាណប័ណ្ណសិវភៅគ្រួសារកាន់ឯកសារ3សិលាបងអ្នកធ្វើការអតសញ្ញាណប័ណ្ណសភៅគ្រួសារក្រៅប្រជាបហារំលោភយ៉ាងមាន3លក្ខខណ្ឌលក្ខខណ្ឌទី1អត់លុយកក់រងចាំ2ទៅ3ថ្ងៃលក្ខខណ្ឌទី2បងមានលុយចូលរួម200ដុល្លារក្រាស់ទៅ300ដុល្លារដាក់ប្រឹករាល់ថ្ងៃដាក់ថ្ងៃយកលេងលក្ខខណ្ឌទី3បើសិនជាបងមានលុយចូលរួមចាប់ពី600ដុល្លារណាទៅលើបងដាក់ឯកសារភ្លាមបងយកម៉ូតូយកជីភ្លាមបងក្លាយជាម្ចាស់កម្មសិទ្ធិម៉ូតូតាំងពីថ្ងៃដំបូងដែលបងយកម៉ូតូចេញពីហាងយើងរំលោះសូមបញ្ជាក់ម្ដងទៀតពីមុខបងរស់ស៊ីអត្តសញ្ញាណប័ណ្ណសិវភៅគ្រួសារ3សัญลักษณ์បងអ្នកធ្វើការអត្តសញ្ញាណប័ណ្ណសិវភៅគ្រួសារលិខិតបញ្ជាក់ប្រាក់ខែជាមួយនឹងសមាគមបងរមួរដែលរក្សាការសម្ងាត់អញ្ចឹងបងសូមធ្វើការបិទឡាយទៅត្រឹមនេះឲ្យបងអរគុណច្រើនសម្រាប់ការ Like ការ Share អរគុណច្រើនសម្រាប់ការគាំទ្រពីហាងប្រាក់សម្បត្តិក៏ដូចជា Page ពីពីឈប់ជូនពរអតិជនថ្មីចាស់ដល់គ្នាបងទៅណាមកណាបងជួបតែសុខសวัสดิភាពហេងហេងប្រកបដោយសុខសុខសុខសวัสดิភាពជួបគ្នាម្សាលទៀតនៅពេលល្ងាចតាមពេលវេលានឹងមកដែរអរគុណជម្រាបលា